អូខេជំរាបសួរ all fan ទាំងអស់គ្នាបាទជាទីនឹករលកជាទីខប់ខប់ជាទីខ្ជូតខ្ជូតបាទទាំងប្រូទាំងស៊ីហ្នឹងហើយតាមការសន្យាហ្នឹងថ្ងៃ26អញ្ចឹងអាស្គរក្របមានដងឡលេប៉ប់ហ្នឹងវា available ហើយយើងអាចរើសបានហើយអញ្ចឹងខ្ញុំជ្រើសរើសទីតាំងនេះគឺក្រៅយ៉ាតណាអាកន្លែងភ្នោខ្មោចហ្នឹងទាំងអស់គ្នាចុះមកកន្លែងហ្នឹងមកគឺដឹងថាសបោតែម្ដងខ្ញុំលេង2 3វគ្គខ្ញុំចូលកន្លែងហ្នឹងគឺសបោហ្នឹងហើយណែនាំខ្លួនឯងផងណាខ្ញុំបាទពីរ៉ាមីត YouTube មកជួបទាំងអស់គ្នាម្ដងទៀតហើយឥឡូវនេះយើងចុះមកដល់យើងឃើញណាអាហាមាត់ហ្នឹងតើតើយើងវាយបំបែកវាយើងអាចយកអា Lollipop ស្ករក្របមានដងនឹងបានហើយដូចខ្ញុំនិយាយពីខាងដើមអាស្ករក្របហ្នឹងគឺយើងអាចបដូរវាយកដៃទី3អញ្ចឹងខ្ញុំក៏អត់ដឹងថាដៃទី3ហ្នឹងពេលយើងយកមកប្រើអីខ្លះណាចាំមើលខ្ញុំយកបានសិនណា10អាហ្នឹង10ស្ករក្របហ្នឹងទើបអាចដូរយកដៃទី3នឹងបានឥឡូវខ្ញុំកំពុងតែដើមសំវាណានៅក្រៅយ៉ាងនឹងសបោមែនតើខ្ញុំចុះមកក៏ចុះមកផ្លិតរើសបាន8ចុះផ្លិតរើសបាន8ក្នុងអាក្បាលហាមាត់ហ្នឹងមាន2អញ្ចឹងយើងវាយ8សិនមកយើងបាញ់បើយើងបាញ់ប្រហែលជាអស់មកបងភ្លើងអាកាបាញ់ទៅ30គ្រាប់មកបងវាបានអស់បានអូខេឥឡូវខ្ញុំមកដល់នេះខ្ញុំបាញ់នេះមួយទៀតណាអញ្ចឹងខ្ញុំបាញ់ហើយបានក៏គ្រាប់ទៀតហើយអញ្ចឹងបាន4ហើយមកផ្លែតហើយអានេះក៏ខ្ញុំបាញ់មួយទៀតដែរខ្ញុំជិលវាយវាយចំណាយពេលហ្នឹងយើងវាយក៏បានដែរយើងវាយដៃវាយម្ដងបាន20តែបើប្រើកបិតកាប់48តែបាញ់កំភ្លើងវិញឆាប់បានឆាប់បែកអូខេឥឡូវខ្ញុំដើររើសយកក្របអីសិនបាញ់អស់ហើយអញ្ចឹងរើសយកក្របឬអីសម្រាប់បាញ់សិនបាទអត់តខ្វល់វិញថ្ងៃវីដេអូនេះគឺអត់បដោតអារម្មណ៍លើការបាញ់ទេសត្រូវទេគឺបដោតអារម្មណ៍លើការបង្ហាញខ្ញុំពីទីតាំងយកអាស្កោក្របហ្នឹងឡលីប៉ប់ហ្នឹងអញ្ចឹងបងប្អូនគ្នាដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងហើយបើពេញចិត្តចុច Like ហើយនិង Comment ខាងក្រោមមានអ្វីចង់សួរបាទហើយនឹងដូចខ្ញុំប្រាប់អញ្ចឹងណាគឺទីតាំងមានកន្លែងហ្នឹងដែរខ្ញុំលេង3 4វេហើយអាកន្លែងផ្សេងៗរត់មកហត់ជូប1តែបើកន្លែងនេះគឺសបោអាក្រៅចាស់ហ្នឹងហើយសំបីតាអាស្កោក្របរូបជីវក៏មានស្លាបក៏មានដែរតែវគ្គស្លាបខ្ញុំអត់ដាក់ទេខ្ញុំកាត់ចេញទៅសារវីដេអូនេះវិញវគ្គស្លាបក៏មានដែរនៅហ្នឹងនៅក្រៅចាស់ហ្នឹងជាពិសេសលើផ្ទះហ្នឹង2 3ដល់ជូបណាអូខេឥឡូវខ្ញុំធ្វើការរត់បន្តទៅមុខទៀតណាក្នុងវីដេអូនេះគឺអត់មានអីច្រើនទេគឺគាត់តែបង្ហាញអំពីទីតាំងនៃការយកអាស្កោក្របឡលីប៉ប់ណាអាស្កោក៏មានដងហ្នឹងដៃទី3ចាំមើលណាឥឡូវនេះដល់វគ្គនេះគឺខ្ញុំបានគ្រប់ហើយគឺ10អញ្ចឹង10យើងអាចបដូរយកដៃទី3ឥឡូវយើងអុចឆេងណាចាំមើលខ្ញុំអុចឆេងហើយយើងប្រើធ្វើមិនបានខ្លះខ្ញុំក៏អត់ទាន់ដឹងដែរតាមខ្ញុំឆែកមើលវីដេអូដូចអត់ទាន់មានប្រូណាបោះប្រាប់អំពីអាដៃទី3ហ្នឹងទៅប្រើអីខ្លះឥឡូវខ្ញុំយកបានហើយខ្ញុំ equip វាហើយអញ្ចឹងចាំមើលតើវាប្រើលើអីខ្លះខ្ញុំក៏អត់ទាន់ដឹងដែរណាវាប្រើបានឬក៏ដៃយើង2កំពុងតែបាញ់អាមានដៃមួយទៀតជួយបាញ់បែបអញ្ចឹងយ៉ាងតាមការស្មានណាអូខេស្ដាប់មកនឹងងាវមួយសិនប្រូខ្ញុំ claim យកអានេះសិនណា claim វាអស់មកquestion ឆ្នាំពុលនេះដូរទុកអីឆេងអូខេឥឡូវយើងចូលទៅមើលអាដៃទី3នឹងពេលយើងយកវាបានហើយយើងប្រើវាធ្វើអីខ្លះយើងចូលទៅមើលបងប្អូនចំអាដៃទី3នេះវាសមតានៅក្បែរដៃ
ឆ្វេងឬស្ដាំឥឡូវមានពាក់លើក្បាលវិញចាំបង្ហាញវីដេអូលើក្រោយខ្ញុំនឹងមិនយល់ដែរបាទដៃទី3ហ្នឹងមិនបាននៅលើក្បាលវិញចាំមើលវីដេអូក្រោយៗខ្ញុំនឹងស្រាវជ្រាវណាស្រាវជ្រាវឲ្យបង្ហាញជូនបងប្អូនថាដៃទី3មានប្រយោជន៍យ៉ាងណាខ្លះបាទយើងអាចប្រើវាបើតាមអត្តន័យវាគួរតែប្រើនឹងជំនួសដៃទី2និងដៃទី1ណាតែដល់ដៃទី3មិននៅលើក្បាលខ្ញុំមិនអត់ទាន់យល់ដែរខ្ញុំនឹងព្យាយាមឆែករកមើលថាដៃទី3ហ្នឹងគឺយើងដាក់កន្លែងណាប្រើកន្លែងណាអញ្ចឹងណាអញ្ចឹងបងប្អូនគ្នា complete ជួយ follow ណាហើយនឹងមើលវីដេអូក្រោយក្រោយទៀតណាចាំតាមដានបងប្អូនគ្នាHa ha ha!